ទីតាំងបានព្រៀងទៀតប្រហែលរំលងហើយប៉ុណ្ណឹងហើយចង់ណារកបតង់ផងមើលយោប្រមាណបងទាំងអស់ណាណាទីប៉ៃអើយទៅផងបងទៅអើយប៉ុណ្ណាបងអើយបងផ្លៃផងបងយើងជើងទៅទៅណាយើងបងទៅកតើកុំឲ្យរំលងណាណាណាលោកតិចតិចយកបតង់មើលប្រមាណបងរកមើលយោមែនអរយោបាយនមោតនីតាមរហូតនមោតនីគាត់ទៅមកឯងខ្ញុំក្នុងការបំពេញបំណងបានទាំងអស់គ្នាទេណាអនមោតនីតាមរហូតតាមគម្រោងនៅលោកណាតបតិកគម្រោងកំត្រានគ្នាណាគម្រោងគ្នាណាយោមួយមួយទៅបន្តរូបទៅណាទេក៏មួយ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 ទៅយំតាមគំរូអត់ទៅណាទេHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ហើយបើគេចង់
បាទឡើងរកតំបន់ទឹកដីអ្ហ៎ណាអីរបស់ពូ
បងជួយទីឈ្មោះនៃប្រទេសអូបងរងកាត់តាមអង្គតៃនេះបងបានទៅបានទីឈ្មោះខ្លាំងខ្លៃបងទីបានបានបងគួរអបចាបងឡងទៅបានប្រាក់ជាប្រកបបងចាប់តរសុខនៃកម្មកម្មណាបងឡងទៅបានគុណលើទេវតាបងតាមសុខាប្រកណ្ដិទូលគ្រប់មនុស្សគ្រប់មនុស្សមានធម៌ជួយដំណើរបដិបត្តិស្ដាយសារជាអំណរស្ដីសុខរកគ្រប់ទូលទូលទូលសូមមានត្រាស់ត្រាមួយវិញគ្រប់ប្រែលំបាកគ្រប់អត់ស្លៀនយូរយូរទៅបានបរិភោគបានបានខោនៃទីតោផ្លៃខ្លាតាមៀតតរណាអត់ទៅហើយទៅខាងទៅខាងរបស់រួចទៅខាងបាក់ទៅខាងបបាយទៅតបតែវិញយ៉ាងតបតាព្រោះខោប្រទៅឲ្យទៅតាមកម្មតបមនុស្សទីទុះរួចក៏បញ្ជូនកុំទូកំរោបាន100ឆ្នាំតាមព្រះបាទព្រះព្រះចាំនេះជាបញ្ហាគួរសារបស់ថាតែពីតបតែតែមានបំចាស់នាំឲ្យតែនោះមានកាត់ត្រឡាញ់សំឡាញ់នៅអាចំណៃខាងខាងសម្បូរតែខ្លាញ់តបជាមនុស្សខ្លះតែបោជាមនុស្សបាក់ទៅតែគ្នាត្រកតតអត់ឈ្នះលបាក់ក្រៃណាស់រំទុកទៀងសាសតែមានបច្ចៈកើតមកជុំម្ចាស់អ្នកមានចិត្តធំហើយទោះយ៉ាងណាជាមនុស្សក៏ត្រង់ព្រោះការតន្ទឹងទៅទីបន្ទាប់